ជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបបុសប្រម៉ូទ TikTok ណាប្រម៉ូទ TikTok ដោយខ្លួនឯងអញ្ចឹងណាអូខេឥឡូវខ្ញុំទៅបង្ហាញអ្នកទាំងអស់គ្នាមកទៅអញ្ចឹងគឺអ្នកឲ្យចូលមកកាន់ TikTok ខ្ញុំស្តុបវីដេអូសិនអ្នកទាំងអស់គ្នាបាទហើយបន្តមកទៀតអ្នកនេះចូលមកកាន់ profile បាទចូលមកកាន់ profile មកអញ្ចឹងហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជា account TikTok របស់ខ្ញុំណាជា account profile TikTok របស់ខ្ញុំណាអ្នកទាំងអស់គ្នាអាចចូលមកជួយចុច follow TikTok របស់ខ្ញុំបានក៏ដូចជាជួយចុច view វីដេអូរបស់ខ្ញុំបានដែរអញ្ចឹងណាអញ្ចឹងខ្ញុំចង់ពុះវីដេអូមួយនេះអ្នកនរគ្នាបាទវីដេអូដែលខ្ញុំបានបង្ហោះណា Hello ជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងពុកម៉ែបងប្អូនវីដេអូមួយនេះពុកម៉ែបងប្អូនដែលខ្ញុំបានបង្ហោះវាអ្នកបេះដូងឲ្យបេះដូងតិចពេកអញ្ចឹងណាខ្ញុំចង់បុសចង់ប្រម៉ូទវីដេអូរបស់ខ្ញុំមួយអញ្ចឹងណាអូខេបន្តមកទៀតមកដល់ចំណុចនេះអ្នកគ្នាត្រូវចុចមកកាន់ត្រេ3ណាទៅចូលមកកាន់កន្លែងត្រេ3នេះមកបន្តមកទៀតអ្នកនេះយក TikTok Studio បាទហ្នឹងអ្នកទាំងអស់គ្នាបាទបន្ទាប់ពីចូលមកកាន់ TikTok Studio របស់ខ្ញុំអញ្ចឹងណាហើយបើអ្នកគ្នាចូលទៅកាន់ TikTok Studio របស់អ្នកទាំងអស់គ្នាគឺចេញរូបរាងបែបហ្នឹងចេញរូបរាងដូចរបស់ខ្ញុំដែរអញ្ចឹងណាវាអាចខុសចំនួនគ្នាគាត់ថារូបរាងវាផ្ទាំងដូចគ្នាអញ្ចឹងណាបន្ទាប់មកទៀតអ្នកគ្នាយក promote នេះចូលមកកាន់កន្លែង promote នេះមកនេះអូខេបាទកន្លែងនេះអ្នកទាំងគ្នានេះតើសុទ្ធតែវីដេអូរបស់អ្នកទាំងអស់គ្នាណាកន្លែងនេះជាវីដេអូរបស់ខ្ញុំអញ្ចឹងណាឥឡូវខ្ញុំចង់ប្រម៉ូទវីដេអូមួយនេះខ្ញុំចង់ប្រម៉ូទឲ្យវាឡើងតិចអញ្ចឹងណាអូខេនេះយើងចុចព្រីសវាឲ្យអញ្ចឹងមកតបមកទៀតអញ្ចឹងខ្ញុំបញ្ចូលកន្លែងនេះបន្តិចអ្នកទាំងគ្នាបាទកន្លែងនេះយើងអាចជ្រើសរើសបានយើងប្រម៉ូទយើងចង់បាន viewer ឬក៏ចង់បាន follower សម្រាប់ខ្ញុំចង់បាន follower អ្នកទាំងគ្នាបាទ follower គឺវាចំណេញអញ្ចឹងណាហើយ view តើយើងមាន follower ច្រើន view ក៏វាអាចកើនច្រើនតាមនឹងដែរអញ្ចឹងណាខ្ញុំដាក់ more follower នេះខ្ញុំគ្រីស follower បន្ទាប់មកទៀតអ្នកទាំងគ្នាអស់មកក្រោមមកហើយកន្លែងនេះកន្លែងphone អូនរៀនអានេះអត់អីណានេះជ្រើសរើសតាមខ្ញុំអញ្ចឹងមកហើយនេះអ្នកទាំងគ្នាបាទកន្លែងនេះដែលយើងត្រូវកំណត់ណាអ្នកទាំងគ្នាចង់បុសប្រហែលដែលនេះវា20000ហើយបាទថ្លៃដែរខ្ញុំអត់ចង់បុសច្រើនខ្ញុំបុសតែមកល្មមទៅបានហើយពេលខ្ញុំដាក់2000 per day 2000រៀលក្នុងមួយថ្ងៃបាទតិចពេកខ្ញុំដាក់ខ្ញុំចង់បុស$1ណាខ្ញុំដាក់4000ខ្ញុំវាយ4000ចូលមក confirm អូខេឥឡូវខ្ញុំចង់បុស4000ក្នុងមួយថ្ងៃអញ្ចឹងណា duration អញ្ចឹង duration នេះអ្នកអាចកំណត់ចំនួនបានតែចង់បុសប្រហែលថ្ងៃអញ្ចឹងណាតែឥឡូវខ្ញុំបុសតែមួយថ្ងៃកន្លែងខ្ញុំយកតែមួយថ្ងៃទេបន្ទាប់មកទៀតគឺខ្ញុំមក pay ណាគ្នាបាទកន្លែង pay នេះហ្នឹងកន្លែងយើងបង់ប្រាក់ណាអូខេឥឡូវខ្ញុំចុច pay មកដើម្បីធ្វើការបង់ប្រាក់ហ្នឹងហើយអ្នកទាំងអស់គ្នាបាទសូមបញ្ជាក់អ្នកទាំងអស់គ្នាកន្លែងនេះដែរកន្លែងនេះគឺយើងត្រូវមានaccount ធនាគារកងធនាគារយើងត្រូវភ្ជាប់ជាមួយគណនី Apple ID របស់យើងអញ្ចឹងខ្ញុំឥឡូវខ្ញុំចុចpage នេះ page នេះហើយកន្លែងនេះខ្ញុំដាក់ password ID របស់ខ្ញុំណា password ID របស់ខ្ញុំកន្លែងនេះបើ load អញ្ចឹងអ្នកចុចដាក់ password របស់អ្នកទាំងអស់គ្នាមកខ្ញុំដាក់លេខកូដរបស់ខ្ញុំចូលឲ្យដាក់ខុសទៀតបាទខ្ញុំវាយសារថ្មី
ok bà lại nhom đã trời này tao kia bà lại vì cái bùng học phê to một tiết to lại nhỉ bây giờ con được nhiều này tao kia bà to bây giờ cả con được nhiều mà này bây giờ cả này credit deposit card lại như những add card này kia này lại như tôi đã so chân này xa tại Apple ID bao nhiêu ngày muốn nhưng bắt đầu thì giờ so chân là những lô thì chân là liền mà còn nè bây giờ nếu mà để giờ tam nhau mất credit deposit card này to một tiết lại cái dương đạo lịch công cái này kia lịch card bảo dương này lại đã ngay phật cầm nát lại như lê chờ CVC lên đây túng này chắc nhóm xôm cho từ can công cái này kia bỏ nhóm làm bây thì giờ cả lê sầm ngạt nó nhà mặt đá này làm bây giờ mặt đá lại number này chẳng những cho một can công cái này kia bỏ nhóm bằng máu hơi cả lại đi nãy cái này tao nghe bà lại con từ kia nó kia ao record screen thì chẳng nhầm xôm thì giờ lấy con nhà mặt đá này chẳng kia ao record screen thế chẳng nhầm xôm bật cả record thích sân bà nãy cái này tao nghe bà lấy card từ kia bỏ nhóm hay nâng lấy phật cầm nát CVC như nhóm bàn bình hay là đặc biệt lại những nào thêm bình card bọn này tao nghe card từ kia card này cái thì đa chắc lại những cái phải dừng phải card Mastercard là đặc biệt mà có cái hào đi debit card cái này card tóm tên là bây giờ là đàn ok này tao nghe bà lại về cặp bông tập phê dương ấy bông tập phê bằng rồi bằng trá này tao nghe bà lấy bằng trá bàn chục chơi này tao nghe bà nè cái lô cắt lôi PA bằng nhau mấy ấy you offset bà offset là như chục chơi ấy nâng cái này tao nghe bà về cặp bông tại under reviewต่อไปรีวิวจอบคือเวียนหนึ่งช่วยการโปรโมทเอาเยอะเนี่ยเราเนี่ยบาโปรโมทวิดีโอได้เยอะบานได้เยอะจังโปรโมทนะเนี่ยเนี่ยเราเนี่ยบาคือกระโปรงโหลดอันเดอร์รีวิวเนี่ยเราบานี่วิดีโอได้ยังพอมาโปรโมทนะคือโปรโมทเป็นยังอ่ะตัวบางจุดใจvềโหลดเป็นอ๋อขนมบางไงยังโหลด complete นี่โหลด complete เอาเยอะจังอ่ะนั่งในตอนนี้ว่าวิดีโอบังฮันปีกาโปรโมทวิดีโอในขนม TikTok ได้โคลนไอ้คือยอมบานบังฮันไอ้เนี่ยตอนนี้บานกุศลหายยังจังยอมออกคนในตอนนี้เหมือนเต้นแต่บานจุด subscribe ชแนลบังยอมจังนะจังในตอนนี้จุดไลค์จุด subscribe สำหรับเนี่ยไปทำไมนะจุดไลค์จุด subscribe ชแนล YouTube บังยอมเนี่ยมันก็เพิ่มประมาณโปรดักต์เนี่ยบานจังวิดีโอบ่ยอมเกินเมียนแต่ปันนังเต้นเนี่ยเราคนนี้บ่าคอมพลีทจุยนังจุบเนี่ยในวิดีโอกลายตอบเปลี่ยนจัง